មីនាសាំងគនិចវ៉ាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងចូលទៅវគ្គមួយទៀតណាអូខេនៅក្នុងមេរៀនទី13យើងចូលទៅរែនស៊ីអេអូខេរែនស៊ីអេវគ្គ practice អនុវត្តណាអូខេក្រោយពីចប់វេកហើយយើងចូលទៅអនុវត្តវេកម្ដងយកវាមកធ្វើជាប្រយោគណាអូខេតើយើងទាំងអស់គ្នាអូខេរែនស៊ីអេខាន់ទីនេះរែនស៊ីអេណារែនស៊ីអេអនុវត្តអេអូខេ1番私は車が欲しいです。これにけちゃんげんぴけやさば欲しいね。ជាមួយនឹងតម្រងមួយដែលគេបំបែកគេយសាប់ឲ្យខ្លាយទៅជាគុណនាមណាតម្រងលក្ខណៈជាគុណនាមណាអូខេវាមានអត្ថន័យស្រដៀងហូស៊ីដែរណាអូខេឧទាហរណ៍ថា私は車が欲しいですねខ្ញុំត្រូវការឡានណាខ្ញុំត្រូវការឡានខ្ញុំចង់បានឡានអញ្ចឹងទៅអូខេ私は家が欲しいですខ្ញុំចង់បានណាចង់បានឧជិឧជិគឺផ្ទះណាអូខេ私は友達が欲しいですខ្ញុំចង់បានមិត្តភ័ក្តិអូខេអញ្ចឹងគេយកសាប់ហូស៊ីនេះគុណនាមហូស៊ីនេះគឺជាគុណនាមអ៊ីអត្តន័យធម្មតាយើងប្រើធម្មតាយើងចូលទៅមើលតម្រងមួយដែលយើងបំបែកគេយកសាប់ឲ្យទៅជាតម្រងចង់បានដូចគ្នាប៉ុន្តែចង់បានផ្សេងផ្សេងណាចង់បានផ្សេងផ្សេងអាស្រ័យទៅលើគេយកដែលគេបំបែកនោះអូខេតម្រងនេះគឺយើងយកគេយកសាប់តម្រង mask គេលោក mask ចេញដាក់តៃពីក្រោយឧទាហរណ៍ថាខៃម៉ាសទៅជាខៃតៃអូខេបើថាចង់ទិញអូខេអញ្ចឹងបើខាងមុខញ៉ាំចង់ញ៉ាំខាងមុខសកម្មភាពអីគឺចង់ធ្វើនឹងឯងអូខេអញ្ចឹងឧទាហរណ៍មក私はカメラを買いたいですね私はカメラを買いたいです私はカメラが買いたいかもないねオッケーខ្ញុំねカメラを買いたいですខ្ញុំចង់ទិញカメラオッケーカメラオッケー私は家族に会いたいです。ね、ខ្ញុំចង់ជួប家族ចង់ជួបគ្រួសារ។ឥឡូវនេះបើថាសັບនេះហេតុអីគឺយើងធ្លាប់រៀនហើយគឺធម្មតាទេ។អីម៉ាស់ជួបជួបទៅទស្សនទៅអីទៅនឹងនិយាយជាមួយយើងប្រតិបត្តិសັບនេះអូខេ។私は家族に会いたいです。ខ្ញុំចង់ជួបគ្រួសារ។អូខេ។私は外国でね外国で働きたいです働きますロマチェン働きたいですねខ្ញុំចង់ធ្វើការនៅបរទេសអូខេあなたは何をしたいですかあなたは何をしたいですかតើអ្នកចង់ធ្វើអ្វីតើអ្នកចង់ធ្វើអ្វីអូខេしたいもペタしますロマチェンだしたいចង់ធ្វើអ្វីអូខេ3番ね3番យើងមើលការបំបែកតម្រងតៃចង់ធ្វើអ្វីមួយទៅជាមិនចង់វិញគឺដូចទៅនឹងអ៊ីកេយ៉ូស៊ីដែរហូស៊ីទៅជាហូស៊ីគឺណៃអញ្ចឹងរបៀបនៃការបំបែកតម្រងអ៊ីកេយ៉ូស៊ីចាត់ទុកថាវាជាអ៊ីកេយ៉ូស៊ីចុះពីព្រោះខាងក្រោយគឺយើងដាក់ដេះដូចគ្នាណាអូខេអញ្ចឹងបំបែកអ៊ីកេយ៉ូស៊ីទៅជាតម្រងបដិសេធយើងយកអាអ៊ីចុងក្រោយនេះណាដូរទៅជាគឺណៃឧទាហរណ៍ថា行きます。だけ行きたいね。行きたいです。ちゃんと。だけ行き。はい。行きた。はい。あ。行きたい。だけ行くない。ちゃん。行きたくない。むんちゃんと。OK。食べたい。ちゃんにゃん。ね。食べたいです。だけ。食べたくないです。むんちゃんにゃん。ね。OK。結婚したい。です。ね。結婚したいです。だけ。
គេខនស៊ីតាគូណៃដែរណាគេខនស៊ីតាគូណៃចង់រីកាមិនចង់រីកាយកមកវ៉ាតាស៊ីវ៉ាខូបេអេអាសូប៊ីនីអ៊ីគីម៉ាសមីណាសាំងកន្លែងនេះគឺយើងរៀនតាក់តងទៅនឹងយកកិរិយាសព្ទម៉ាស់គេឬក៏នាមដែលជាពិធី event ឬសកម្មភាពអីមួយដាក់នេះមកអ៊ីគីម៉ាគីម៉ាខៃរីម៉ាអីជាដើមហ្នឹងបង្ហាញថាចង់ទៅធ្វើអីមួយនឹងឯងគេបើខាងមុខញ៉ាំបែរតែចង់ញ៉ាំអញ្ចឹងគេហើយទៅមុខវាគឺយើងប្រើបរិយាសព្ទអេហេតុអីព្រោះខាងក្រោយវាទាំងអស់នេះវាคล้ายទៅជាកន្សោមគេអេសັບឈ្មោះទៅកន្លែងណាមួយហើយខាងមុខអេជាទីតាំងណាជានាមទីកន្លែងគេអញ្ចឹងយើងរៀននៅក្នុងវេយ្យាករណ៍រួចហើយណាបើសិនជាមិនច្បាស់ត្រឡប់ទៅវេយ្យាករណ៍វិញគេ Watashi wa Kobe e asobi ni ikimasu ខ្ញុំទៅដើរលេង asobi ដើរលេងនៅ Kobe ណាខ្ញុំចង់ទៅដើរលេងនៅ Kobe គេ Watashi wa Kobe e Rojia ryori o tabe ni ikimasu ខ្ញុំទៅញ៉ាំអាហាររ៉ូស៊ីនៅ Kobe អូខេ Watashi wa Kobe e kaimono ni ikimasu អានេះនេះនេះរ៉ូស៊ីរីយ៉ូរីជានាមណា kaimono ជានាមដែរណាអញ្ចឹងនាមក៏ដោយណានៅពេលដែលយើងដាក់ ni ikimasu ឬ kimasu kaimasu ទៅនាមនឹងវាផ្គុំគ្នាជាមួយនឹង ni ikimasu ikimasu kaimasu នឹងវាคล้ายទៅជាកន្សោមកិរិយាសព្ទមួយណាពីមុន kaimono កាទិញអីវ៉ាន់ដែរដូចទៅ kaimono ni ikimasu ទៅជាទៅទិញអីវ៉ាន់ទេកិរិយាសព្ទមួយបាទអូខេអញ្ចឹង watashi wa kobe e kaimono ni ikimasu ខ្ញុំទៅទិញអីវ៉ាន់នៅ kobe watashi wa kobe e bichisu no benkyō ni ikimasu ណាខ្ញុំទៅណា kobe e ណា bichisu no benkyōគេនាម2ណា bichisu ហើយនឹង benkyō គេ bichisu នឹងសិល្បៈ benkyō នឹងការសិក្សាគុំគ្នាឡើងคล้ายទៅជាកន្សោមនាម1ណានាម1នាម2គុំគ្នាដោយណោคล้ายទៅជាកន្សោមនាម1បែរថាការសិក្សាសិល្បៈដាក់នេះ ikimasu មកคล้ายទៅជាទៅសិក្សាសិល្បៈណា watashi wa kobe e ben bichisu no benkyō ni ikimasu ខ្ញុំទៅសិក្សាសិល្បៈនៅ kobeあなたは Kobe へ何をしに行きますか?たぅにゃ、たぅつぅあわい、ぬ Kobe。OK。じゃあ、みなさん、みなの日本語、第13課、ね、練習 A が終わりました。じゃあ、みなさん、メリンティ13ね、練習 A、バンドにちょっと、はい。ខ្លីៗប៉ុណ្ណឹងកុំឲ្យចំណាយពេលលេងច្រើនអញ្ចឹងបើអត់ទាន់ខាងម្ដងទៀតបើសិនអត់យល់វិកត្រឡប់ទៅវគ្គវិកអូខេចាមីណាសាំងកំបារីម៉ាឈោ